ចាប់ផ្ដើមភ័យស្លន់ស្លោបញ្ជាឲ្យកងទ័ពលុបភស្តុតាងនៃការឈ្លានពាននិងការលួចឆក់ប្លន់ទ្រព្យសម្បត្តិប្រជាពលរដ្ឋកម្ពុជាព្រោះខ្លាចអន្តរជាតិនានាផ្ដន់ទោសនេះគឺជាសេចក្តីប្រកាសព័ត៌មានពីមេចៅបាទ Thailand Thailand ប្រកាស alert ជាដំណឹងជូនទៅកាន់កូនចៅនានាដែលលួចម៉ូតូបាទលួចទ្រព្យសម្បត្តិប្រជាពលរដ្ឋកម្ពុជាហើយសោកសប្បាយថតជាคลิปនានាប្រឈឺឌឺដងទៅកាន់ប្រជាជនកម្ពុជាណោះអញ្ចឹងទេតោះប្រជាពលរដ្ឋខ្មែរទាំងអស់គ្នាទុកភស្តុតាងបាទរក្សាទុកភស្តុតាងនានាដែលវាបានបង្ហោះបានលួចយកមកធ្វើជាភស្តុតាងបែបអន្តរជាតិដើម្បីកបួចកវាឡើងទៅកាន់ស្ថាប័នអន្តរជាតិនានាដែលគេមានអំណាចបាទនៅក្នុងការកាត់ក្តីរឿងព្រំដែនកម្ពុជាថៃហើយថៃឈ្លានពានប្លន់យកទឹកដីទ្រព្យសម្បត្តិកម្ពុជានេះអញ្ចឹងទេយើងទុកជាភស្តុតាងបាទឲ្យច្បាស់លាស់សរសេរជាអង់គ្លេសឲ្យត្រឹមត្រូវទៅបងប្អូនមានភស្តុតាងវីដេអូនានាដែលរងគ្រោះពីផលប៉ះពាល់នៃការបាញ់កំទេចវាយប្រហារឬក៏ការបាត់បង់ទ្រព្យសម្បត្តិណាមួយទុកភស្តុតាងឲ្យល្អឬក៏បញ្ជូនភស្តុតាងคลิปវីដេអូនោះនោះទៅកាន់ក្រសួងមហាផ្ទៃខ្ញុំឃើញក្រសួងមហាផ្ទៃធ្វើការល្អណាស់បាទគាត់តសេជាភាសាអង់គ្លេសនៅក្រោមភាសាខ្មែរបន្តិចទៅបាទហើយដាក់រូបភាពចំចំស្លិចអញ្ចឹងបាទអញ្ចឹងទេរត់មិនរួចទេថៃកំពុងតែភ័យស្លន់ស្លោរឿងនេះហើយនេះគឺជាដំណឹងនាថ្ងៃទី4មករា2026ម៉ោង1:52នាទីថ្ងៃត្រង់បាទផុសតាងពេញដៃថៃភ័យញ័រខ្លួនខ្លាចខ្មែរប្តឹងទៅកាន់អន្តរជាតិបន្ទាប់ពីទាហានខ្លួនឯងបង្ហោះសកម្មភាពខុសច្បាប់បែបឌឺដងអញ្ចឹងភ្លេចខ្លួនបាទភ្លេចខ្លួនសោយសបាយរាយទៅនឹងអំពើបាបឥឡូវនេះកម្មបាទកម្មអាចហុចផលឲ្យឥឡូវឥឡូវឬក៏អនាគតក៏ថាបានដែរបាទយើងចាំមើលសិនរឿងនេះគ្រាន់តែដឹងថាអញ្ចេះច្បាប់កម្មបាទធ្វើអីបាននឹងធ្វើអីបាននឹងហើយប្រិយមិត្តតដាំស្វាយបានស្វាយហើយតលួចឆក់ប្លន់គេបាទគុក calling ហើយគុកហៅហើយមិនអញ្ចឹងចម្រៀងមកឃ្លាគេថាមិនចោលហើយថាមិនមែនចោលទៀតបាទប្រឹងរត់ទៅណាបាទផោះតាងមានពេញដៃអញ្ចឹងទេកុំភ័យស្លន់ស្លោចាំជួបអន្តរជាតិតុលាការផ្សេងផ្សេងដែលគេអាចកាត់ទោសផ្ដន់ទោសកោតទោសចំពោះទង្វើរបស់ថៃនេះបានប្រិយមិត្តជាទីមេត្រីស្ថានភាពកាន់តែតានតឹងនិងកាន់តែច្បាស់លាស់បន្ទាប់ពីបានប្រើប្រាស់កម្លាំងបំពេញលើបរណភាពទឹកដីកម្ពុជាពេលនេះកងទ័ពភូមិន្ទថៃបានចេញសេចក្តីប្រកាសអាសន្នផ្ទៃក្នុងយ៉ាងប្រញាយប្រញាប់បំផុតមួយបាទកែថា alert ណា alert សញ្ញាអាសន្នដើម្បីទប់ស្កាត់ការបាច់ធ្លាយព័ត៌មានពិតដែលបង្ហាញពីទង្វើអមនុស្សធម៌របស់ពួកគេបាទឥឡូវនេះកំពុងតែភ័យហើយអាមេចៅប្រាប់អាកូនចៅថាកុំកុំកុំថតបង្ខំឃ្លីបអញ្ចឹងអាអូនបាទគុក calling លើហើយតើថៃកំពុងតែខ្លាចអ្វីនេះគឺជាសំណួរមួយយោងតាមឯកសារដែលត្រូវបានបែកធ្លាយកងទ័ពថៃបានបញ្ជាឲ្យទាហានរបស់ខ្លួនទាំងអស់បញ្ឈប់ជាបន្ទាន់ការបង្ហោះរូបភាពឬវីដេអូដែលបង្ហាញពីការរឹបអូសទ្រព្យសម្បត្តិដូចជាម៉ូតូលុយកាក់និងរបស់មានតម្លៃរបស់ប្រជាពលរដ្ឋកម្ពុជាបាទវាទៅរើរុះអាវមនុស្សស្រីផ្សេងផ្សេងហ្នឹងហេដល់កដល់ពួកអានេះថតសបាយហាមដាច់ខាតការប្រើពាក្យសម្ដីលក់លើយមើងងាយឬវាយប្រហារដល់សេចក្តីថ្លៃថ្នូររបស់ប្រជាជននិងកងទ័ពកម្ពុជានៅក្នុងលិខិតនោះថៃបានទទួលស្គាល់ថារូបភាពនិងវីដេអូដែលទាហានរបស់គេបង្ហោះកំពុងក្លាយជាភស្តុតាងដាក់បន្ទុកដ៏មានឥទ្ធិពលដែលកម្ពុជាអាចប្រើប្រាស់ដើម្បីប្តឹងទៅកាន់តុលាការអន្តរជាតិនិងធ្វើឲ្យថៃបាត់បង់ភាពស្របច្បាប់នៅលើឆាកពិភពលោកបាទប្រិយមិត្តជួយប្រមូលភស្តុតាងគ្នាណាបាទជួយប្រមូលភស្តុតាងមកឃើញជាក់ស្ដែងពិតពិតណាកុំកុហកកុំកលៃមេបញ្ជាការថៃកំពុងតែព្យាយាមគ្រប់គ្រងព័ត៌មានតាមរយៈកូកា One Voice ដើម្បីបិទបាំងការពិតដែលកើតឡើងនៅសមរភូមិនេះសបញ្ជាក់ឲ្យឃើញថាអំពើឈ្លានពាននិងការរំលោភបំពានសិទ្ធិមនុស្សមកលើពលរដ្ឋខ្មែរគឺជាការពិតដែលពួកគេមិនអាចប្រកែកបានហើយកំពុងក្លាយជាដាវត្រឡប់ទៅចាក់ពួកគេវិញអញ្ចឹងទេដាវនេះកំពុងតែចាក់ទៅកាន់ភាគីថៃវិញហើយវាសោចសប្បាយរីករាយទៅនឹងញើសឈាមរបស់ប្រជាជនកម្ពុជាពាក់កណ្ដាលជីវិតដែលវាបំផ្លិចបំផ្លាញផ្ទះសម្បែងនានាហើយចូលមកលួចប្លន់គ្រប់សពបែបយ៉ាងបាទទៅរើរុះសម្រាមក្រែងលោមានរបស់នេះរបស់នោះជាដើមអាហ្នឹងគឺសន្តានចោលចរិតចោលបាទអួតក្តែងក្តែងថាខ្លួនឯងហ្នឹងគឺជាប្រទេសអ្នកមានអ្នកមានលបលកាច់ស្អីបាទបើអត់ឃ្លានម្លឹងម្លឹងឃើញទេទាហានថៃចូលមកដល់ផ្ទះរើរុះរបស់នេះរបស់នោះក្រែងបានលុយកាក់ឬក៏របស់មានតម្លៃណាមួយបាទសំបីតែរមាក់ម៉ូតូក៏វាយកទៅដែរហើយខ្ញុំសូមនិយាយបន្តិចពីក្រសួងមហាផ្ទៃគេបង្ហោះនេះនៅខេត្តពោធិ៍សាត់កម្លាំងយោធាបានចូលកាត់សោគាប់ផ្ទះប្រជាពលរដ្ឋក្នុងភូមិសង្គមថ្មីរួចប្រមូលសម្ភារៈមានតម្លៃពីផ្ទះចំនួន8ខ្នងម៉ូតូ4គ្រឿងនិងរមាក់ដឹកសម្រាមរបស់ភូមិ2គ្រឿងបាទសំបីតែរមាក់ដឹកសម្រាមក៏វាលួចទៅដែរអាហ្នឹងគឺប្រទេសអ្នកមានប្រិយមិត្តស្គាល់ទេប្រទេសអ្នកមានបាទអត់ឃ្លានម្លឹងម្លឹងនឹងគឺជាប្រទេសអ្នកមានប្រទេសថៃថៃឡែនណាថតអាស្អេយើជាងយើខ្ញុំខ្ញុំហៅថាថៃមិនមែនថតអាស្អីទេចាប់ពីថ្ងៃហ្នឹងទៅឈប់ប្រើប្រាស់ពាក្យថាថតអាស្អីហៅថាថតអាស្អេយើជាងយើថៃឡែនប្រទេសឬក៏ដីបានមកដោយការលួចបាទដូចទៅនឹងពាក្យថាថៃបរិភោគអីគេបរិ រិភោគដោយការលួចដល់ពេល Thailand land ឬក៏ដីដែលបានមកដោយការលួចបាទអញ្ចឹងទេប្រទេសនេះគ្មានប្រទេសស្អីនោះទេគឺជាសន្តានពួកតៃពួកលួចកលាយគេនោះទេប្រិយមិត្តតសេមកចាំមកពាក្យហ្នឹងថដាក់សាអេយើជើងយើមកបាទថៃយើងអានថាថៃយៈថៃយៈហ្នឹងប្រែថាលួចប្រែថាចោលមិនអញ្ចឹងថៃយបរិភោគបរិភោគដោយការលួចដល់ពេល Thailand land ឬក៏ដីដែលប្រកបទៅដោយការលួចដែលបានមកដោយការលួចអញ្ចឹងទៅហើយក្នុងនោះការអំពាវនាវដល់បងប្អូនជនរួមជាតិកម្ពុជាបាទបងប្អូនទាំងអស់គ្នាដែលស្ដាប់នេះសូមមេត្តាបាទប្រមូលភស្តុតាងមកខណៈពេលដែលភាគីថៃកំពុងតែព្យាយាមលុបបំបាត់ភស្តុតាងបងប្អូនកម្ពុជាយើងត្រូវតែរក្សាទុកឲ្យទាន់រាល់វីដេអូរូបភាពដែលទាហានថៃធ្លាប់បង្ហោះអួតពីសកម្មភាពឈ្លានពានឬការបំផ្លិចបំផ្លាញត្រូវតែធ្វើការ download រក្សាទុកជាឯកសារជាបន្ទាន់នេះរឿងនេះរឿងនឹងប្រិយមិត្តកុំលុបចោលណាសកម្មភាពចោលចឹងទេយើងប្រមូលភស្តុតាងដើម្បីទៅឲ្យប៉ូលីសបាទប៉ូលីសអន្តរជាតិនានាសារព័ត៌មានធំធំជុំវិញពិភពលោកអាចារ្យសេរាជាដើមបាទផ្សព្វផ្សាយពីភាពត្រឹមត្រូវនិងយុត្តិធម៌របស់កម្ពុជាទៅកាន់ពិភពលោកការពិតមិនអាចលាក់បាំងបានឡើយសកម្មភាពដែលថៃកំពុងតែធ្វើពេលនេះគឺជាការសារភាពកំហុសនៅចំពោះមុខច្បាប់អន្តរជាតិយ៉ាងច្បាស់លាស់បាទអញ្ចឹងទេមានន័យថាថៃកំពុងតែភ្លេចខ្លួនសបាយបាទតាក់ទាញទៅសង្គមថៃពួកអាកង្កែបក្នុងដងសង្គមជ្រុលនិយមនៅពេលដែលវាធ្វើអញ្ចឹងមានថាវាកំពុងតែសោចឌឺដងដាក់យើងណាបាទក៏ប៉ុន្តែអត់ដឹងថាគេប្រមូលផុសតាងក្បួយកវាទៅកាន់តុលាការ ICC តុលាការ ICJ ឬក៏ស្ថាប័នដែលមានអំណាចណាមួយដែលអាចកាត់ទោសបាទបង្ខំថៃឲ្យសងប្រទេសកម្ពុជាប្រជាពលរដ្ឋកម្ពុជាដែលរងគ្រោះពីការលួចប្លន់យកទឹកដីទ្រព្យសម្បត្តិនានានោះទេអាហ្នឹងគឺថៃ don't try to me នៅក្នុងនោះផងដែរថៃមិនរួចខ្លួននោះទេប្រិយមិត្តជាទីមេត្រីនៅថ្ងៃទី2និងទី3ខែមករា2026សារព័ត៌មាននានានៅលើពិភពលោកបានផ្សព្វផ្សាយឲ្យដឹងថាយោធាថៃបានរំលោភបំពានមកលើទឹកដីកម្ពុជាក្រោយបទឈប់បាញ់ចូលជាធរមានដែលបានដាក់ទូកុងតឺន័ររាជបលាលួសនិងដាក់ទង់ជាតិលើទឹកដីកម្ពុជានិងប្រកាសថាជាទឹកដីខ្លួនទៅវិញបាទរឿងនេះក្រសួងការបរទេសកម្ពុជារបស់យើងក៏បានចេញមកផងដែរម្សិលមិញប្រកាសពាក់ព័ន្ធទៅនឹងការបាត់បង់ទឹកដីមួយចំនួនពីយោធាថៃបាទគ្រប់គ្រងដូចជា14ទីតាំង14តំបន់នៃប្រិយមិត្តព្រៃចានជោគជ័យប្រាសាទខ្នាប្រាសាទតាក្របីតំបន់ដទៃផ្សេងទៀតនោះដែលថៃចូលមកបាទដោយខុសច្បាប់បទជបាញ់នេះសារព័ត៌មាននានាបានដកស្រង់ខ្លឹមសារនៃសេចក្តីថ្លែងការណ៍របស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាដែលបញ្ជាក់អំពីការឈ្លានពានរបស់យោធាថៃមកលើទឹកដីកម្ពុជាការកាន់កាប់ទឹកដីកម្ពុជាយ៉ាងជាក់ច្បាស់ចំពោះគោលការណ៍ជាមូលដ្ឋាននៃច្បាប់អន្តរជាតិក៏ដូចជាច្បាប់មនុស្សធម៌និងច្បាប់សិទ្ធិមនុស្សអន្តរជាតិសារព័ត៌មានបានលើកឡើងពីផែនការថៃដែលភ្ជាប់តំបន់មួយចំនួនរបស់កម្ពុជាទៅនឹងទឹកដីរបស់ខ្លួនដោយខុសច្បាប់បាទនេះសារព័ត៌មានមួយចំនួនតាមរយៈអត្ថបទដែលសរសេរដោយទីភ្នាក់ងារសារព័ត៌មានបារាំង AFP ត្រូវបានសារព័ត៌មាននានាយកទៅផ្សព្វផ្សាយបន្តដូចជា South China Morning Post CNA The State Times UCA News និងបណ្ដាសារព័ត៌មានដទៃផ្សេងទៀតក៏ច្រើនក៏បានផ្សព្វផ្សាយផងដែរចំពោះរឿងនេះប្រិយមិត្តបាទថៃរត់មិនរួចនោះទេអាសោចគេថាជាប្រទេសប្លន់លួចយកទឹកដីរបស់កម្ពុជាបាទពេលនេះកំពុងតែស្អុយបាទក្លិនស្អុយចំពោះមុខនេះអ្នកសារព័ត៌មានជើងចាស់របស់ថៃម្នាក់បានប្រមានដល់ថៃថាថៃបានដីមែនប៉ុន្តែថៃអាចចាញ់សង្គ្រាមក្នុងក្រសែភ្នែកអន្តរជាតិបាទលោកប្រាវិតអ្នកកាសែតជើងចាស់របស់ថៃនៅខៅសតគាត់ទៅសេថាថៃបានដីមែនក៏ប៉ុន្តែថៃអាចចាញ់សង្គ្រាមក្នុងក្រសែភ្នែកអន្តរជាតិថៃត្រូវបានមើលឃើញថាជាអ្នកឈ្លានពានគេនិងជាតួអាក្រក់បាទតួយ៉ាមិនតួអាក្រក់មិនចឹងតួមាប្រពុតត្រង់ឈ្នះមាបាទមាមានចិត្តបាបចាញ់ប្រពុតហើយហ្នឹងហើយនៅក្នុងនោះកាសែតអាចារ្យសេរ៉ានិងសារព័ត៌មានធំធំ3នៅលើពិភពលោកដូចជា CNN BBC ដែលមានអ្នកទស្សនាច្រើននៅលើពិភពលោកបានរាយការណ៍ថាថៃបានប្រើប្រាស់កម្លាំងដើម្បីដណ្ដើមយកដែនដីរបស់កម្ពុជាបាទរឿងនេះពួកគេមិនអាចកុហកពិភពលោកបានទេការពិតសម្រាប់ការមិនពិតនេះគឺជាដំណឹងប្រិយមិត្តបាទបើទោះបីជាសមរភូមិផ្អាកប្រយុទ្ធគ្នាផ្អាកវាយគ្នាមែនតែថៃអត់ផ្អាកសមរភូមិសាធារណមតិនោះទេពិភពលោកកំពុងតែសម្លឹងមើលថៃថាជាចោលហើយពេលនេះថៃបន្តកុហកពិភពលោកថាគេអត់បានឈ្លានពានខ្មែរឬរារាំងពលរដ្ឋខ្មែរមិនឲ្យវិលចូលផ្ទះសម្បែងនោះទេអ្វីដែលខ្មែរត្រូវធ្វើគឺត្រូវផ្សព្វផ្សាយសកម្មភាពឈ្លានពានរបស់យោធាថៃដែលបានកំទេចវត្ថុនានានិងផ្ទះសម្បែងរបស់ប្រជាពលរដ្ឋកម្ពុជាឲ្យផុសផុលដើម្បីបណ្ដោយអន្តរជាតិជួយកម្ពុជាបាទអញ្ចឹងទេយើងក្នុងនាមជាជនរងគ្រោះបាទគេថា victim ត្រូវតែប្រមូលភស្តុតាងនានាឲ្យបានត្រឹមត្រូវបាទជាក់លាក់ប្រិមិត្តបាទធ្វើម៉េចឲ្យភស្តុតាងនោះពិតកុំកលាយកុំបំភ្លៃណាដាក់ filter អីកុំបាទយើងថតបានមិនដាក់អញ្ចឹងទៅហើយម្សិលមិញនេះប្រធានាធិបតីអាមេរិកដូណាល់ត្រាំក៏បាននិយាយផងដែរពាក់ព័ន្ធរឿងថៃកម្ពុជានេះធ្វើសន្និសីទសារព័ត៌មានក្រោយពីវាយកំទេចបាទវាយប្រហារប្រទេសវេណេស៊ុយអេឡានឹងចាប់បានប្រធានាធិបតីលោកនីកូឡាស់ម៉ាដូរ៉ូរួមជាមួយនឹងភរិយាផងដែរឥឡូវនេះកំពុងតែនៅគុកបាទនៅពន្ធនាគារនៅទីក្រុងញូវយ៉កឲ្យពេលនេះបាទហើយឥឡូវអាមេរិកបានប្រកាសថានឹងគ្រប់គ្រងប្រទេសវេណេស៊ុយអេឡាបន្តអាសន្នសិនចាំមានរដ្ឋាភិបាលថ្មីណាហើយរឿងនេះវាអាចមានការលើកឡើងពាក់ព័ន្ធទៅនឹងបាទផលប្រយោជន៍របស់អាមេរិកពាក់ព័ន្ធរឿងប្រេងរឿងអីហ្នឹងមិនចឹងបើគ្មានផលប្រយោជន៍ស្មានតែអាមេរិកលុកដៃមែនចឹងទេវាពាក់ព័ន្ធរឿងប្រេងមិនមកឲ្យ អាមេរិកបានផលប្រយោជន៍ផងបាទយើងដឹងថាលោកនីកូឡាស់ម៉ាដូរ៉ូត្រូវរើគ្នាជាមួយចិនជាមួយរុស្ស៊ីអញ្ចឹងទេផាត់អាមេរិកចេញអញ្ចឹងទេអាមេរិកបាត់បង់ផលប្រយោជន៍ហើយនិយាយរឿងគ្រឿងញៀនអីផ្សេងផ្សេងវាគ្រាន់តែជាករណីមួយឡែកតែប៉ុណ្ណោះវាមិនមែនគេថាចំណុច snow ដែលអាមេរិកចង់បានអានេះខ្ញុំយល់ឃើញទេនៅក្នុងនោះប្រិយមិត្តជាទីមេត្រីប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានបញ្ជាក់ថាកន្លងមកលោកបានបញ្ចប់សង្គ្រាមចំនួន8ហើយករណីកម្ពុជាថៃផ្ទុះសង្គ្រាមសាជាថ្មីនេះលោកក៏បានរួមចំណែក1ភាគ4បន្ថែមទៀតក្នុងការសម្របសម្រួលឲ្យភាគីត្រឡប់មកគោរពបទជួបបែងឡើងវិញលោកថ្លែងបែបនេះក្នុងសន្និសីទសារព័ត៌មានស្ដីពីប្រតិបត្តិការយោធារបស់អាមេរិកលើប្រទេសវេណេស៊ុយអេឡានៅថ្ងៃសៅរ៍ទី3ខែមករា2026បាទនេះគឺជាដំណឹងពាក់ព័ន្ធទៅនឹងកម្ពុជាថៃព្រំដែនបាទផ្អាកប្រយុទ្ធមែនក៏ប៉ុន្តែសមរភូមិការទូតប្រមូលភស្តុតាងក្បួនកថៃឲ្យសងសំណងនានាមកកាន់ភាគីកម្ពុជាហើយឲ្យថៃដកទ័ពចេញពីទឹកដីកម្ពុជាជាបន្ទាន់បាទគោរពទៅតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងកូឡាឡាំពួរថៃប្រយ័ត្នសម្ពាធអន្តរជាតិធ្ងន់ធ្ងរមិនមកទេដកទ័ពចេញទៅបាទ។